រឿងថាបើបាបកម្មហ្នឹងវាកើតឡើងអញ្ចឹងតើមានវិធីសាស្ត្រអីដើម្បីឲ្យរួចពីបាបកម្មហ្នឹងអត់ No ប៉ិនអញ្ចឹងទៅទៀតថាមិនមែនទេអ្នកខ្លះនិយាយថាអូមកពីប្រទេសកម្ពុជាយើងរឿងបាបកម្មចុះបាបកម្មឡើងបាងើបក្បាលមួយសោះមិនអញ្ចឹងទេណាញាតិញោមញាតិញោមញាតិញោមឡើងតែនិយាយដូចម្ដេចដែលហៅថាយើងព្រមទទួលព្រមទទួលដើម្បីកែប្រែមិនមែនព្រមទទួលឲ្យដេកត្មងទេយល់ទេឧទាហរណ៍ឧទាហរណ៍ណាឧទាហរណ៍ពាក្យថាឧទាហរណ៍វាគ្រាន់តែជាការប្រៀបធៀបវាមិនមែនរឿងពិតទេក៏មិនមែនរឿងកុហកដែរឧទាហរណ៍ឧទាហរណ៍ណាយល់ឧទាហរណ៍ណាគឺការលើកយកអ្វីមកប្រៀបធៀបឧទាហរណ៍អញ្ចេះមនុស្សពីរនាក់កូនភ្លោះដែលកើតផ្ទៃតែមួយម្នាក់តាំងពីកើតមកអាយុ5 6ឆ្នាំហ្នឹងចូលទៅសាលារៀនរហូត10ឆ្នាំរហូតមកដល់ឥឡូវនេះកូនមួយទៀតហ្នឹងអត់បានចូលសាលារៀនទេគ្នាឥឡូវនៅតាមជនបទចឹងទៅអត់មានសាលារៀនអត់មានស្អីចឹងណាឬក៏មិនមានការបង្ហាត់បង្ហាញពីឪពុកម្ដាយឬក៏គ្រូបាអាចារ្យអីផងក៏ដើរតែលេងស្ទូចតែត្រីឬក៏អីចឹងទៅមកជួបគ្នាតើលទ្ធផលនៃចំណេះដឹងខុសគ្នាអត់មួយចូលសាលាតាំងពីអាយុ6 7ឆ្នាំមកមួយទៀតដើរលេងរហូតនៅពេលដែលមកជួបគ្នាម្នាក់ដែលគេចូលសាលាគេចេះទាំងអក្សរសាស្ត្រខ្មែរគេចេះទាំងអង់គ្លេសគេចេះទាំងកុំព្យូទ័រចុះចេះទាំង accounting ចេះស្អីស្អីច្រើនណាម្នាក់ទៀតគាត់ចេះដែរចេះឡើងដើមស្នោតចេះជិះគោចេះរំអីចឹងហ្នឹងប៉ុន្តែឲ្យចេះអក្សរចេះអីគេអត់ចេះទេចឹងយើងរកមូលហេតុរបស់វាបើផលវាខុសគ្នាមូលហេតុប្រកបជាខុសគ្នាផលខុសគ្នាប្រកបជាការសន្សំខុសគ្នាឥឡូវប្រៀបជាមួយគេរៀនគេចេះអ្នកដែលអត់រៀនឥឡូវនេះអត់ចេះតើគួរទទួលស្គាល់ការពិតអត់គួរទទួលស្គាល់ថាត្រូវហើយមកពីយើងអត់រៀនទៅអត់ចេះហ្នឹងគឺជាកម្មណាគឺអំពើណាពាក្យថាអំពើហ្នឹងទាំងបច្ចុប្បន្នហ្នឹងគឺជាអំពើដែរសម្ដៅដល់ចេតនាផ្គងធ្វើអ្វីមួយដោយកាយកម្មវចីកម្មមโนកម្មចុះបើដឹងអញ្ចឹងហើយធ្វើម៉េចទៀតឥឡូវយើងត្រូវសួរខ្លួនឯងទៀតឥឡូវដឹងនៅល្ងងហ្នឹងដឹងនៅដឹងហើយអញ្ចឹងត្រូវសួរទៀតថាចង់ល្ងងតទៅទៀតអត់បើអត់បើបន្តដដែលហ្នឹងអត់បានចេះទេទល់តែបដូរហេតុរបស់វាត្រូវផ្ដើមសិក្សានេះឯងជាលក្ខណៈអ្នកយល់កម្មផលតាមពុទ្ធនោះតែយើងវិនិច្ឆ័យកម្មផលរាល់ថ្ងៃទ្រាំទៅធ្វើម៉េចកម្មយើងទ្រាំទៅទ្រាំទៅហើយអត់ឲ្យធ្វើអីងាប់ហើយបើមិនចឹងទៅជាពុទ្ធមិនកើតទៅជាអគ្គសាវកមិនកើតមនុស្សដែលអាចទៅដល់ផុតទុកបានកន្លែងផុតទុកបានគឺទល់ទី1ដឹងហើយបដិវត្តខ្លួនចេញពីកន្លែងហ្នឹងហ្នឹងដែលមនុស្សយល់កម្មផលយល់តែយើងអត់អាចបដិសេធបានទេឥឡូវវាល្ងងមកពីអីមកពីអត់រៀនហ្នឹងជាការពិតណាស់ដែលត្រូវទទួលស្គាល់ដោយឥឡូវនឹងកំពុងជួបទុកអីវាត្រូវមានហេតុរបស់វាត្រូវទទួលស្គាល់ទើបព្រះអង្គត្រូវបង្កើតឲ្យយើងដឹងថាហេតុដើម្បីកុំឲ្យវាមកដដែលដដែលទល់តែកុំប្រព្រឹត្តរឿងដដែលដដែលយល់យល់រឿងកម្មផលហ្នឹងហ៎មិនកម្មផលឲ្យទ្រាំទៅធ្វើម៉េចខ្មែរយើងវាកម្មចឹងហើយព្រោះកម្ពុជាទៅចឹងទៅអ្នកខ្លះឥឡូវអត់ហ៊ានហៅកម្ពុជាទៀតគេហៅកម្ពុជាដោយយល់ថាហៅកម្មនោះវាកម្មណាស់អត់ចេះនឹងឲ្យវិនិច្ឆ័យកាលណាឈ្មោះប្រទេសខ្លួនឯងហៅមិនត្រូវកម្ពុប្រែតែមាសស្មើនឹងពាក្យថាសុវណ្ណភូមិកម្ពុជាជានឹងមកពីភូធាតឬក៏ហុហូធាតនឹងប្រែថាទីកើតកន្លែងកើតដែនដីដែលកើតមាសហៅថាកម្ពុជាហើយកម្ពុជាវាមិនអាចទៅកើតមាសបានទេវាមានតែកំសៀវវាមានតែកំប៉ែតកំប៉ោងអីចឹងទៅកំប៉េះកំប៉ោះអីចឹងទៅអានឹងកំប៉ុន្តែសរសេរតម្រួតវាត្រូវកម្ពុជាសំបីជាបារាំងគេហៅកម្ពុជាណាមានខំណាសំបីអង់គ្លេសក៏ Cambodia មានណាហៅ Cambodia មែនទេញាតិញោម ញាតិញោមជំនឿខ្លះហ្នឹងសំបីតែត្រូវអក្សរសាស្ត្រក៏បាត់ដែរដោយសារជំនឿផ្ដេសផ្ដាស់អដូចជាពេលលោកសូត្រមន្តអញ្ចឹងពេលលោកសូត្រមន្តដើម្បីកើតរាសីដឹងមិនហ៎គេមិនដាក់ត្រឹមតែផ្កាឥឡូវគេដាក់ផ្លែមៀនទៀតដោយបំណងអីថាឲ្យវាមានមាននិងមានខុសគ្នាដាច់មានម៉ូស្រអ៊ីស្រអេហើយអានឹងមានហើយដល់មានបាននេះម៉ូស្រអានឹងណូឃើញទេជំនឿប៉ុណ្ណឹងធ្វើឲ្យបាត់អក្សរសាស្ត្រមួយបាត់បំផ្លាញទាំងទឹកថែបំផ្លាញទាំងអក្សរសាស្ត្រទៀតមើលហ្នឹងហើយអអ្នកខ្លះឥឡូវហ្នឹងពេលនេះហ្នឹងបេះអាផ្លែទ្រាប់ដាក់ទៀតឲ្យលោកបោះឲ្យវាមានទ្របទ្របសម្បត្តិតួជាងរោពោជាងយោដល់អាទ្របនោះតជាងរោហ្នឹងឃើញវាខុសគ្នាហ្នឹងវែងវាន់អស់លីងហើយលោកហ្នឹងក៏ចិត្តតែបាច់ហើយលោកនោះហើយនៅស្រុកខ្មែររាល់ថ្ងៃឥឡូវហ្នឹងគេដាក់ទាំងផ្លែប៉ោមទៀតពេលលោកបាច់ទៅហើយបើត្រូវក្បាលមួយទៅគិតតែមិនទៅហើយនេះគុណព្រះអង្គមិត្តភក្តិអាត្មាលោកថាគេឲ្យមកអញ្ចឹងលោកចេះតែបោះបរេតបរេតអញ្ចឹងទៅអើយញាតិញោមហើយសពគ្រប់ហើយឃើញទេញាតិញោមហើយញាតិញោមតើរបៀបអ្នកទាំងអស់គ្នានឹងឃើញពពុទ្ធនៅស្គាល់ពពុទ្ធនៅសមជាសាវករបស់ពពុទ្ធទេអត់ហ្នឹងហើយអ្នកទាំងអស់គ្នានឹងហើយដែលបំផ្លាញនៅលំអនៃធម៌របស់ព្រះសម្មាសម្ពុទ្ធដែលធម៌របស់ព្រះសម្មាសម្ពុទ្ធសំបីកំពូលអ្នកវិទ្យាសាស្ត្រគ្មានអ្នកណាហ៊ានបដិសេធទេញាតិញោមដូចជា Albert Einstein នៅពេលដែលគេសួរពីសាសនាគេហៅថា the future មានន័យថាជាជាជាមាគ៌ាអនាគតគាត់ចង្អុលបង្ហាញព្រះពុទ្ធសាសនាដោយគាត់និយាយថាសាសនាណាដែលអាចទៅជាសាសនានៃពិភពលោកបានគឺទល់តែកំដៅបញ្ច្រាស់ពីធម្មជាតិតាមយោបល់ខ្ញុំគឺមានតែព្រះពុទ្ធសាសនាព្រះអង្គនិយាយអំពី cause and effect វិទ្យាសាស្ត្រក៏និយាយស្របនឹងដែរគ្រប់យ៉ាងនៃវត្ថុវិទ្យាសាស្ត្រវាមានត្រឹមតែជា vibration ជាការរលករំញោបន្តគ្នានៅក្នុងបច្ច័យធម៌ទាំងឡាយព្រះអង្គនិយាយតែពីបច្ច័យនិងបច្ចយុបណៈវាជាការកើតរលត់បន្តគ្នាឃើញទេអញ្ចឹងឯងបានអ្នកវិទ្យាសាស្ត្របដិសេធអត់បានទេចូលទៅដល់ធម៌ពុទ្ធគឺត្រូវចូលដល់កន្លែងហ្នឹងអដូចជា Steve Jobs អ្នកបង្កើត iPhone ញាតិញោមប្រើគ្រប់គ្នានេះគេសួរគាត់ឆ្លើយខុសគេគេសួរបំណងអនាគតរបស់គាត់ស្អីអនាគតរបស់លោកតើលោកនឹងទៅជាស្អីចង់បានអីគាត់ថាអនាគតរបស់គាត់គឺសេចក្តីស្លាប់បើញាតិញោមមិនឆ្លើយអញ្ចឹងទេមែនទេហើយគាត់ស្អីគឺ Buddhist គាត់ទៅរៀននៅដូចភូមិអីមិនដឹងញាតិញោមអ្នកដល់បកែបកែអញ្ចឹងដែលគេចូលមករកពុទ្ធណាគេចូលមករកការពិតគេអត់មានចូលរញិរញ័រដូចគោដេកមលក់នោះទេអត់ទេមិញនឹងនិយាយទៅមិនបានទេវតាមួយទេវតាដែលយើងមើលអត់ឃើញរបៀបដែលយើងមើលអត់ឃើញបើយើងនៅជាមួយពុទ្ធក៏ពុទ្ធអត់ប្រាប់ដូចគ្នាអញ្ចឹងព្រះពុទ្ធសម្ដែងអ្វីដែលមើលឧបនិស្ស័យគឺលមមយើងអាចមើលឃើញអ្វីលើសពីយើងមើលឃើញព្រះអង្គមិនចង់និយាយប្រាប់ទេដូចជាភិក្ខុមួយអង្គញាតិញោមភិក្ខុមួយអង្គពីអតីតជាតិលោកធ្លាប់បហាតិចព្រះបច្ចេកពុទ្ធឲ្យបែកដូច្នេះដល់ទៅមកបួសជួបព្រះសម្មាសម្ពុទ្ធលោកអាចចម្រើនឈានបានអភិញ្ញាអាចមានចក្ខុដូចជាទិព្វអាចមើលរូបទេវតាឃើញប៉ុន្តែលោកចង់ដឹងថាតើសម្លេងទេវតានឹងរបៀបម៉េចលោកមិនអាចចម្រើនសោតៈដូចជាទិព្វបានទេពីព្រោះមានបាបកម្មមួយរារាំងដោយធ្លាប់ប្រហារត្រចៀករបស់ព្រះបច្ចេកពុទ្ធហើយចង់ឲ្យព្រះអង្គពង្រៀនថាតើធ្វើរបៀបណាដើម្បីឲ្យស្ដាប់សម្លេងទេវតាឮព្រះអង្គថាលោកនឹងមិនអាចទៅរួចទេពីព្រោះហេតុវាមានតែប៉ុណ្ណឹងអាចមើលរូបឃើញក៏ប៉ុន្តែស្ដាប់សម្លេងអត់បានទេដល់តែអញ្ចឹងទៅខឹងព្រះអង្គថាព្រះអង្គចំណែនខ្លាចលោកមានតិចអាចស្ដាប់សម្លេងទេវតាមួយទៀតបានដូចព្រះអង្គខ្លាចខ្លួនឯងនឹងវាទៅប្រហែលគ្នានឹងព្រះអង្គព្រះអង្គត្រូវបាត់ប្រជាប្រិយអញ្ចឹងណា និយាយចឹងហើយក៏សឹកទៅដើរនិយាយដើមព្រះអង្គប៉ិននិយាយដើមទៅមានពាក្យកតុយបន្តិចប៉ុន្តែពាក្យណាដែលពុទ្ធនិយាយមិនដែលថាមិនពិតទេព្រោះខ្លាចទៅវៃដោយភិក្ខុមួយអង្គទៀតមានលងជាបុត្រសួរព្រះអង្គថាមេឃមានកំណត់ត្រឹមណាលោកនេះមានកំណត់ត្រឹមណាព្រះអង្គអត់ឆ្លើយពីព្រោះឆ្លើយក៏នៅតែអត់ដឹងញាតិញោមឧទាហរណ៍មួយញាតិញោមម៉ោង10ហើយមិនតាន់ចប់ណាអត់តាន់ឆ្អែតអត់តាន់ឆ្អិនទេអត់ទេញាតិញោមរឿងនិយាយប្រាប់ពីអ្វីដែលមិនឃើញណាញាតិញោមកុំថាឡើយអ្នកមិនដែលឃើញនិយាយប្រាប់អ្នកមិនដែលជួបសូម្បីតែអ្នកឃើញហើយនិយាយដល់ប្រាប់អ្នកមិនដែលឃើញក៏លំបាកដែរឧទាហរណ៍ញាតិញោមមានភ្នែកញាតិញោមអាចស្គាល់ដូចម្ដេចដែលហៅថាពណ៌ក្រហមដូចម្ដេចដែលហៅថាពណ៌សដូចម្ដេចដែលហៅថាពណ៌ខៀវដូចម្ដេចដែលហៅថាពណ៌លឿងញាតិញោមស្គាល់ច្បាស់មែនទេសម្រាប់អ្នកមានភ្នែកមិនខូចអញ្ចឹងមែនទេស្គាល់ពណ៌សក្រហមខៀវស្គាល់ប៉ុន្តែសម្រាប់មនុស្សម្នាក់ដែលគាត់អាចមានតិចគាត់ចេះនិយាយតែគាត់បែកភ្នែកខូចភ្នែកតាំងពីកំណើតមកតើញាតិញោមងាយពន្យល់ប្រាប់ពណ៌ដល់គាត់ទេប្រាប់ថានេះអូមេឃថ្ងៃនេះសាលាពណ៌សក្បោះពណ៌ខៀវស្ងាត់ប្រាប់គាត់គាត់យល់ទេអត់យល់ទេនឹងយើងឃើញផងយើងឃើញផងនៅតែលំបាកនិយាយប្រាប់មែនទេចុះតម្រុំទេវតាអ្នកនិយាយក៏មិនដែលឃើញញាតិញោមក៏មិនដែលឃើញធ្វើម៉េចឲ្យវាច្បាស់បើអ្នកនិយាយមកអត់ច្បាស់ផងណាញាតិញោមញាតិញោមយល់ហ្នឹងហើយអញ្ចឹងបានទីគុណខៀវជុំកាលលោកទេសល្បីគុណខៀវជុំដែលលើឈ្មោះលោកហ្នឹងគេសួរលោកពីនិព្វានលោកថាហេទៅសួរអាកពូលហ្មងវាពិបាកណាស់មនុស្សមិនដែលជួបហើយប្រាប់មនុស្សមិនដែលឃើញទៅលោកក៏មិនដែលទៅហើយអ្នកសួរហ្នឹងក៏អត់អីទៅសួរកន្លែងអត់ដែលឃើញដូចគ្នាលោកឧទាហរណ៍រឿងស្ករអ្នកភ្នំពេញទៅលេងអ្នកជនជាតិភាគតិចដល់គេយកផ្លែឈើមកឲ្យពិសាទៅលន់មកអីផ្អែមដូចស្ករហ្មងអញ្ចឹងគេចាប់ដើមឆ្ងល់ពួកគ្នាមិនដែលស្គាល់ស្ករនោះអីស្ករហ្នឹងមិនទៅស្ករហ្នឹងផ្អែមគេសួរទៅវាផ្អែមដូចល្មុតអត់ហេល្មុតផ្អែមផ្សេងហេផ្អែមដូចស្វាយទុំអត់ថាមិនមែនទេផ្សេងផ្អែមដូចផ្លែនេះផ្លែនោះលើកយកមកប្រៀបថាមិនមែនទេហើយស្ករគេធ្វើពីអីធ្វើពីទឹកត្នោតហើយចុះវាផ្អែមដូចទឹកត្នោតអត់ថាមិនមែនទៀតគឺផ្អែមស្ករហ្មងបានបញ្យល់វាមិនយល់បានតែហើយកុំពិបាកចាំមកលើកក្រោយខ្ញុំយកមកឲ្យភ្លក់តែហ្មងទៅយ៉ាងណាមិញណាពុទ្ធបង្រៀនយើងមុននឹងទៅដល់កន្លែងហ្នឹងព្រះអង្គបង្រៀនឲ្យយើងបើកភ្នែកបង្រៀនឲ្យយើងបើកភ្នែកសិនបើបង្រៀនយើងឲ្យបើកភ្នែកបញ្ញាមិនបានទេព្រះអង្គគ្មានចំណាយពេលទៅនិយាយប្រាប់អារឿងអត់ឃើញហ្នឹងទេញាតិញោមសុខសប្បាយទេដឹងថាព្រះអង្គបង្រៀនមិនទេរបស់វាមានអស់ហើយខន្ធធាតុអាយតនៈនិព្វានឋានសួគ៌ឋាននរកហ្នឹងវាមានអស់ហើយប៉ុន្តែមិនសំខាន់ថាពុទ្ធថាមានឬអត់ទេសំខាន់យើងបើកភ្នែកបញ្ញាសិនយល់ទេយល់ទេហ្នឹងហើយដូចកន្លែងធ្វើការមានអស់ហើយគ្រូដ៏ល្អបំផុតហ្នឹងមិនមែនទៅបរៀនថាត្រូវធ្វើចាញ់ចាញ់ចាញ់អត់ទេសំខាន់បង្រៀនសិស្សហ្នឹងឲ្យមានចំណេះដឹងសិននៅពេលដែលសិស្សហ្នឹងមានចំណេះដឹងហើយសិស្សហ្នឹងអាចទៅរកការងារខ្លួនឯងបានហើយមិនបាច់ឆ្ងល់អីមិនក៏គេធ្វើការកើតមិនក៏គេនិយាយអង់គ្លេសបានមិនក៏គេកុំព្យូទ័រកើតមិនបាច់ឆ្ងល់អាហ្នឹងទេរៀនសិនទៅតែរៀនចេះទៅប្រកាសជាចេះទៅប្រកបមុខរបរហើយយល់ហ្នឹងហើយយល់ហើយមានស្អីទៀតនៅសល់ទេវតាពីរទៀតទេវតាពីរទៀតមួយនោះឈ្មោះថាសមតិទេពសមតិទេវៈសមតិទេវៈហ្នឹងគឺសំដៅដល់ព្រះរាជាក៏ជាទេវតាដែរទេគេហៅថាទេវតាដោយសន្មត់អញ្ចឹងបាននិយាយជាមួយស្ដេចថាបពិតព្រះសមតិទេពដែលលើពាក្យហ្នឹងណាគឺទេវៈដែលគេសន្មត់នៅក្នុងមនុស្សជាមនុស្សដ៏ខ្ពង់ខ្ពស់ជាមនុស្សមានទសពិតរាជធម៌ជាមនុស្សដែលផ្ដល់សេចក្តីសុខដល់ប្រជារាស្ត្ររបស់ខ្លួនគេគោរពដូចទេវតាយល់ទេញាតិញោមបើប្រៀបធៀបវិញ តើប្រអិនហើយនឹងព្រះរាជាដែលមានធម៌គ្រប់គ្រងរាជដោយធម៌ណាតើញាតិញោមត្រូវការប្រអិនឬក៏ត្រូវការព្រះរាជានេះទេវតាដែលយើងត្រូវការពិតប្រាកដមិនមែនទេវតាលើមេឃទេណាគឺវិសុទ្ធគឺសមតិទេវៈដែលមានធម៌ជាអ្នកផ្ដល់សេចក្តីសុខឲ្យប្រជារាស្ត្របានមែនទេមែនទេត្រូវការទេវតាលើមេឃឬក៏ត្រូវការមនុស្សទេវតាមនុស្សទេវតាទៅជួយយើងបានទេវតាលើមេឃពិបាកណាស់ម្នាក់ម្នាក់ប្រពន្ធច្រើនណាស់យល់ទេហើយបើគេចុះមកជួយមនុស្សដឹងចុះមកជួយខាងណាមុនទេដឹងខ្មែរឬក៏ជនជាតិណាទេព្រោះទេវតាទៅពីចម្រុះជាតិដែរតាណោះហ្នឹងហើយបើប្រវត្តិប្រអិនហ្នឹងកើតច្រើននៅឥណ្ឌាហ្នឹងគេចុះទៅឥណ្ឌាមុនហើយតាមមើលមិនមកខ្មែរទេតែទេវតាដែលយើងត្រូវការគឺមនុស្សទេវតាហ្នឹងហើយពីព្រោះសំដៅទៅដល់មនុស្សដែលពិសេសជាងគេដែលធំជាងគេអាចសម្រេចកិច្ចការប្រទេសជាតិបានហ្នឹងបើមនុស្សនឹងអត់មានភាពជាទេវតាទេស្រុកទេគ្រោះថ្នាក់ទេណាបើមនុស្សនឹងជាជាមនុស្សនរកឬក៏ជាមនុស្សប្រែតមនុស្សដេរិឆានដូចសម័យ3ឆ្នាំ8ខែប្រទេសខ្មែរដូចប្រែតមិនលហេមលហាមបាច់ញាតិញោមញាតិញោមមកពីនៅក្នុងទឹកចិត្តអ្នកដឹកនាំនឹងវាអត់មានទេវតាទេមិនហៅថាវិសុទ្ធឬក៏សមត្ថទេពហ្នឹងឯងអត់ទេមិនដើរតួជាទេវតាក្នុងការសង្គ្រោះប្រជារាស្ត្ររបស់ខ្លួនយល់ទេយល់ទេមនុស្សតែជាទេវៈហ្នឹងដូចជាការតាំងចិត្តរបស់ព្រះបាទជីវរ្ម័នទី7ចឹងថាសេចក្តីទុក្ខរបស់រាស្ត្រគឺជាសេចក្តីទុក្ខរបស់ព្រះអង្គនៅពេលដែលព្រះអង្គឃើញប្រជារាស្ត្រឈឺចាប់ព្រះអង្គឈឺចាប់ខ្លាំងណាស់មនុស្សបែបហ្នឹងហៅថាសមត្ថទេពដែលតែងតែទុកខ្លួនឯងជាទីពឹងរបស់ប្រជារាស្ត្ររបស់ខ្លួនដែលយើងត្រូវការមនុស្សបែបហ្នឹងញាតិញោមញាតិញោមយល់យល់អត់មានមេកាយគឺគាត់ជាយ៉ាប់ហ្នឹងហើយហើយទេវតាមួយទៀតបញ្ចប់ទីមួយទៀតនោះហៅថាវិសុទ្ធិទេពវិសុទ្ធិទេវៈគឺមនុស្សដែលមានចិត្តបរិសុទ្ធដោយសិលសមាធិបញ្ញាហើយវិសុទ្ធិទេពមុនដំបូងគេគឺព្រះសម្មាសម្ពុទ្ធបន្ទាប់មកគឺសាវករបស់ព្រះអង្គនឹងឯងដែលយើងគោរពដែលយើងបូជាពីព្រោះមានគុណធម៌យល់យល់ហើយបើប្រៀបជាមួយនឹងទេវតាទៀតរវាងព្រះសម្មាសម្ពុទ្ធហើយទេវតាលើមេឃញាតិញោមពេញចិត្តថ្វាយបង្គំមួយណាជាងហ្នឹងហើយប៉ុន្តែអត់ទេតែភ័យរកទេវតាលើចោលព្រះអង្គអស់ឥឡូវមែនទេមែនទេហ្នឹងហើយពីព្រោះអីនៅក្នុងវិសុទ្ធិទេវៈនេះណាមានគ្រប់យ៉ាងដើម្បីសត្វលោកមានទាំងវិសុទ្ធិគឺសេចក្តីបរិសុទ្ធដែលជាវិសុទ្ធិគុណមានទាំងបញ្ញាគុណមានទាំងករុណាគុណដែលនៅជាមួយសត្វលោកជួយប្រោសសត្វលោកចឹងបានព្រះអង្គអត់ទៅត្រាស់នៅឋានទេវតាទេត្រាស់នៅឋានមនុស្សដើម្បីបានសេចក្តីស្និទ្ធស្នាលដឹងសុខទុក្ខរបស់មនុស្សប្រោសមនុស្សបាននឹងចឹងហើយបន្តការងារមកសាវកនឹងរហូតមកដល់សប្តាហ៍ថ្ងៃនឹងចង់បញ្ចប់ផ្នែកសរុបបន្តិចមកថាតើទេវតាទាំង3ញាតិញោមចាំបាច់ត្រូវការទេវតាណាខ្លះចាំបាច់ដែលត្រូវការសម្រាប់ជីវិតយើងបច្ចុប្បន្នត្រូវការទេវតាណាខ្លះគឺត្រូវទេវតាដែលជាសមត្ថទេពហើយនឹងវិសុទ្ធិទេពទេវតាលើមេឃនឹងនៅណាទេបើជួបមិនទាំងដែរជួបផងពឹងមិនកើតបើយើងពឹងមនុស្សក៏អញ្ចឹងដែរឥឡូវកុំគិតរឿងទេវតាពេលយើងមានអាសន្នពេលអីណាមនុស្សអត់ដែលស្គាល់ហើយមិនដែលឃើញយើងទៅពឹងមិនដែលយើងពឹងហ្នឹងព្រោះពឹងអ្នកណាដែលស្និទ្ធស្នាលដែលយើងស្គាល់មិនចឹងមិនចឹងមិនចឹងញាតិញោមទោះបីជាកូនញាតិញោមផ្ទាល់មួយនៅបារាំងមួយនៅកម្ពុជាមួយនៅអាមេរិកកាំងជាមួយញាតិញោមពេលញាតិញោមឈឺពឹងកូនមួយណាដឹកទៅពេទ្យអានឹងកូននៅឋានមនុស្សផងហើយមិនភ័យរត់ទៅទេវតាមើលមិនឃើញណោះយ៉ាប់ហ្មងយ៉ាប់ហ៎យ៉ាប់ហ្មង ញាតិញោមអ្នកដែលដើរតាមព្រះសម្មាសម្ពុទ្ធនោះគឺជាមនុស្សខ្លាំងខ្លាំងរឹងមាំផ្លូវចិត្តចិត្តតាំងគុតតាំងសុខាវហង្គណាបុគ្គលគ្រប់គ្រងចិត្តនាំមកនៅសេចក្តីសុខហើយសុខហ្នឹងកុំគិតពេលណាគឺពេលនងដូចយើងលេបថ្នាំត្រូវពេលណាវាជាពេលហ្នឹងក្តៅងូតទឹកពេលណាវាត្រជាក់ពេលហ្នឹងញាតិញោមត្រូវទៅរកអាសេចក្តីសុខហ្នឹងឲ្យពិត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 នៅក្នុងនេះឯងដូចចាស់និយាយថារោគធัวឲ្យរនឹងកាយឲ្យបើបើរបាយឲ្យបើកឆ្នាំងញាតិញោមណាចង់បានសេចក្តីសុខពីព្រះធម៌នឹងគឺត្រូវរកសេចក្តីសុខនឹងបច្ចុប្បន្នហើយបើនិយាយឲ្យចូលទៅដល់ការបដិបត្តិសតិប្បដ្ឋានវិញរឹតតែគៀនឹងបច្ចុប្បន្នមែនទែនអតីតក៏មិនមែនជាអារម្មណ៍របស់សតិប្បដ្ឋានដែរអនាគតក៏មិនមែនជាអារម្មណ៍របស់សតិប្បដ្ឋានដែរអ្វីដែលជាអារម្មណ៍របស់សតិប្បដ្ឋានគឺអ្វីដែលកំពុងប្រាកដនឹងតាំងពីអរិយាបថបពៈឡើងទៅកំពុងដើរក៏ដឹងច្បាស់ថាកំពុងដើរដេកក៏ដឹងច្បាស់ថាអាត្មាអញកំពុងដេកមិនទៅដឹងពីអំសិលមិញទេមិនទៅដឹងពីថ្ងៃស្អែកនោះទេគឺឥឡូវហ្នឹងដូចមុខយើងអញ្ចឹងយើងជំរះមុខយើងយើងកាត់សក់យើងធ្លាប់កាត់100ដងក៏ដោយតែយើងប្រយ័ត្នបំផុតចង់ស្អាតមិនមែនទៅនឹកអា100ដងមុនទេគឺពេលហ្នឹងប្រយ័ត្នប្រយែងលោទៅអស់មកកញ្ឆោះទៅលែងស្អាតប្រយ័ត្នបំផុតគឺអាពេលហ្នឹងឯងយើងធ្លាប់បើកឡានរាប់រយដងរាប់រយឆ្នាំក៏ដោយប៉ុន្តែអ្វីដែលយើងគួរប្រយ័ត្នគឺឥឡូវនេះឯងគឺកំពុងតែបើកនេះឯងទោះបីពីមុនគេលឹបសរសើរយើងថាអូយើងនឹងជើងឯកបើកឡានអីណាអីអាហ្នឹងវាជារឿងកន្លងហើយណាគេសរសើរទៅអូកលាប់4 10ត្រឡប់ក៏អត់អីដែរកុំចង់កលាប់ទៀតគឺឥឡូវនេះឯងយល់ទេឥឡូវនេះឯងទោះបីគេថាស្អែកបងឯងទទួលបានមេដៃបើកឡានហ្នឹងហើយអាហ្នឹងចាប់ទុកថ្ងៃស្អែកចុះប៉ុន្តែឥឡូវនេះឯងត្រូវមើលផ្លូវឲ្យស្រួលប្រយ័ត្នរស់អត់ដល់ថ្ងៃស្អែកពុទ្ធពង្រៀនឲ្យមើលបច្ចុប្បន្នណាដោយព្រះអង្គប្រាប់ភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយណែបើអ្នកទាំងឡាយមិនអាចមានចិត្តដ៏ខ្ពង់ខ្ពស់អាចទៅពិនិត្យមើលចិត្តអ្នកដទៃបានអ្នកទាំងឡាយចូលទឹកទុកមួយអន្លើសិនចុះអ្នកទាំងឡាយចូលមកមើលចិត្តខ្លួនឯងវិញប្រៀបដូចជាបរោះកំឡោះក្រមុំដែលកំពុងពេញវ័យស្រឡាញ់ខ្លួនយ៉ាងណាតែងឆ្លោះមុខខ្លួនឯងក្នុងកញ្ចក់ដើម្បីពិនិត្យឲ្យឃើញថាតើមុខខ្លួនឯងមានមន្ទិលឬអត់ស្អាតឬអត់មនាលភិក្ខុទាំងឡាយប្រសិនបើក្មេងប្រុសស្រីនោះពិនិត្យខ្លួនឯងទៅក្នុងកញ្ចក់ឬក៏វត្ថុថ្លាមានទឹកជាដើមឃើញថាមុខនឹងវាប្រឡាក់ដោយមន្ទិលតើត្រូវធ្វើម៉េចតើត្រូវធ្វើម៉េចត្រូវធ្វើម៉េចធ្វើម៉េចធ្វើទៅព្រះពុទ្ធបង្រៀនឲ្យត្រឹមតែយើងមើលបើអ្នកឯងមើលឃើញមុខមានមន្ទិលហើយមិនលៀងចេញវាជារឿងរបស់អ្នកឯងទេព្រះពុទ្ធបង្រៀនត្រឹមតែឲ្យមើលឃើញឃើញហើយចង់ទុកទៀតអើទុកទៅដូចក្នុងសតិប្បដ្ឋានឃើញទេព្រះអង្គឲ្យពិចារណាថាម៉េចរាគំវាចិត្តតាំងរាគំចិត្តតន្តបជានិតិត្រូវមើលឲ្យឃើញថាចិត្តប្រកបដោយរាគៈក៏ដឹងច្បាស់ថាចិត្តកំពុងតែប្រឡាក់ដោយរាគៈហើយឃើញទេឲ្យឃើញអញ្ចឹងហ្នឹងហើយឃើញឃើញបច្ចុប្បន្នទៀតអញ្ចឹងបើបច្ចុប្បន្នផលិតបានល្អផលអនាគតក៏បានល្អដែរដូចជំងឺយើងអញ្ចឹងចូលទៅដល់ពេទ្យព្យាបាលបានល្អដល់ទៅវិជាថ្ងៃក្រោយអានឹងវារឿងធម្មតាទេប៉ុន្តែសំខាន់ពេទ្យត្រូវតែមើលដោយយកចិត្តទុកដាក់មើលមិនតាន់ហួសពេលងាប់យល់ទេយល់ទេយើងទៅពេទ្យណាពេទ្យយឺតយ៉ាវបន្តិចយើងខឹងផងមែនទេនៅស្រុកខ្មែរក៏ដោយនៅស្រុកនេះក៏ដោយពងតែឈឺញាតក៏ពងតែឈឺស្រែកអាយ៉ាយយទៅប្រាប់ពេទ្យពេទ្យធ្វើចាំបន្តិចទៀតអត់សប្បាយចិត្តទេប៉ុន្តែអាត្មាចិត្តតែឆ្ងល់ញាតិញោមធ្វើបុណ្យតែចាំជាតិក្រោយអមែនទេញាតិញោមញាតិញោមវងវែងឥឡូវនេះចាំជាតិណារកផ្លូវជាតិនឹងពីព្រោះព្រះអង្គទុកធម៌នឹងដូចជាស្រះទឹកឬក៏ដូចជាផ្លូវដោយព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយស្រះទឹកមានមនុស្សដែលក្តៅក្រហាយមិនចុះទៅងូតទឹកនៅក្នុងស្រះដើម្បីឲ្យត្រជាក់កាយពេលដែលកំពុងក្តៅហ្នឹងនោះមិនមែនជាទោសរបស់ស្រះទេគឺជាទោសរបស់អ្នកនោះឯងផ្លូវមានមនុស្សវង្វេងផ្លូវប្រាប់ឲ្យដើរតាមផ្លូវមិនដើរមិនមែនជាទោសរបស់ផ្លូវទេគឺជាទោសរបស់អ្នកនោះឯងតាមពិតគេថាវង្វេងផ្លូវបាត់ផ្លូវមិនមែនបាត់ផ្លូវទេគឺមនុស្សវង្វេងផ្លូវគេថាអូធัวនឹងសាបសូន្យមិនមែនធัวសាបសូន្យទេគឺមនុស្សសូន្យចាក់ធัวធัวនៅតែដដែល មែនទេមែនញាតិញោមវែងផ្លូវផ្លូវរត់ឬក៏ញាតិញោមទៅបាត់ពេលវែងផ្លូវបាត់ផ្លូវ lose អីគេហៅ lose the way lost ហ្នឹងហើយគេ lost អាពេលហ្នឹងផ្លូវនៅដដែលឬក៏មនុស្សនៅដដែលផ្លូវរត់ចេញពីកន្លែងដើមឬក៏មនុស្សវាវែងចាកផ្លូវហ្នឹងហើយធួមមិនដែលទៅណាបាត់ទេមានសំណួរមួយសួរតាមលោកគ្រូធម្មបណ្ឌិតហឿសាវមកខ្ញុំកណ្ណាសូមថ្វាយបង្គំនៅសេចក្តីគោរពមនុស្សភាគច្រើនគិតតែខ្លួនគ្មានលុយកាក់ធ្វើបុណ្យនឹងគេពីព្រោះពេលទៅធ្វើបុណ្យម្ដងម្ដងលោកប្រកាសកសាងនេះកសាងនោះពួកគាត់ក៏មិនហ៊ានទៅវត្តឬទៅស្ដាប់លោកទេសនានេះទេនេះមកពីអ្វីតើអ្នកណាអាចជួយពន្យល់ដល់ពួកគាត់ឲ្យបានយល់ពួកគាត់មកបានពន្យល់ឲ្យកើតអឺករណាបានឮពាក្យនេះច្រើនមកហើយកណាមានសង្វេគខ្លាំងណាស់អូខេនេះគឺជាបញ្ហាហ្នឹងក៏ជាបញ្ហាដែរមិនអាចបន្ទោសញាតិញោមបានទេជួនកាលវាអាចអញ្ចឹងមែនពីព្រោះតែអញ្ចឹងហើយទៅព្រះអង្គបញ្ញត្តិសិក្ខាបទកុំឲ្យភិក្ខុនឹងចេះតែសុំគេពេកព្រះអង្គហាមណាប៉ុន្តែបើថាដើម្បីបិណ្ឌបាតឯដើម្បីជួយគេជួយឯងអាហ្នឹងព្រះអង្គមិនហាមទេប៉ុន្តែបើថាសុំដើម្បីខ្លួនឯងព្រះអង្គដាក់ទោសមកកុំមកត្អូញអូអាត្មាខ្វះនេះខ្វះនោះផ្ទាល់ខ្លួនណារឿងផ្ទាល់ខ្លួនមិនបានដាច់ខាតអត់បានទេបើទោះជាចង់ជួយគ្នាទៅបិណ្ឌបាតដើម្បីអ្នកដទៃអាហ្នឹងអត់អីនេះគឺជាការបង្រៀនឲ្យលោកចេះលះបង់មើលកាលដូចជាសិក្ខាបទទីមិនដែលអត្តនាទៀតណាដូចប្រយោគផ្សេងផ្សេង3ដកភាគ1ហ្នឹងឯងអឺទី2 3ដកភាគ2ធ្វើកត់នឹងរឿងធ្វើកត់សិក្ខាបទសង្ឃាទិសេសព្រះអង្គអនុញ្ញាតឲ្យធ្វើកត់ទៅបិណ្ឌបាតឈើគេអាហ្នឹងនិយាយពីធ្វើខ្លួនឯងណាទៅបិណ្ឌបាតខ្សែចំណងបានហើយគ្មានមនុស្សពឹងមនុស្សឲ្យសួយសែងមកទៀតថាគ្រប់បែបយ៉ាងខ្វះអីបានខ្វះអីបានខ្វះអីបានដល់មែនតែនទៅអ្នកស្រុកគ្រាន់តែឃើញមេកោក្រហមក្រហមរត់ចោលផ្ទះអស់លីខ្លាចខៃលោលោកមកសុំទៀតយល់ទេហ្នឹងហើយបានពីហ្នឹងមកព្រះអង្គអត់ឲ្យសុំទេអារឿងដើម្បីខ្លួនឯងបើគេមិនបវារណាយល់ទេអញ្ចឹងបានសម័យព្រះអង្គហ្នឹងប៉ុន្តែញាតិញោមចូលចិត្តឲ្យលោកធ្វើអញ្ចឹងដូចលោកម្ចាស់តាគង់នៅនេះអីជួនកាលញាតិញោមអត់សប្បាយចិត្តទេនៅស្ងៀមស្ងៀមអញ្ចឹងព្រោះអាត្មាជួបប្រទេសខ្លួនឯងដល់អាត្មានៅស្ងៀមគេថាលោកចរិតអ្នកមានចុះគាត់ធ្លាប់ទៅតាមវត្តទល់តែលោកសុំអញ្ចេះស្អូនអញ្ចេះត្អូនចុះគាត់ថាលោកនឹងរាក់ទាក់រស់រាយហើយដល់អាត្មាទៅគាត់ទឹកដូងក៏មិនដាក់ឲ្យផឹកផងស្ងៀមដល់នៅស្ងៀមគាត់ថាលោកនឹងឆ្មើងឆ្មៃអីចឹងដែរញាតិញោមត្រូវការអញ្ចឹងទៅសង្គមនឹងវាសបោអញ្ចឹងញាតិញោមញាតិញោមញាតិញោមត្រូវការអញ្ចឹងហ៎ទៅអត់ប្រាថ្នាដើម្បីទៅស្ដាប់ធម៌អត់ប្រាថ្នាទៅដើម្បីអីផងទៅដល់សុំឲ្យលោកនឹងស្និទ្ធស្នាលសុំឲ្យលោកនឹងចេះចោះចេះចោះក្រែលកតេលដេកចេះចោះវាបានតែចង់ឲ្យសប្បាយអឿទៀតអូលោកយកចិត្តទុកដាក់អញដល់ហើយវាគ្មានទៅល្អដេកជាងអូតែលទេទៅដេកអូតែលស្រួលជាងហ្នឹងហើយជួនកាលទៅជាពាក់អាទឹកតែលោកមួយកែវបានលោកឲ្យទឹកតែមួយកែវមកអស់តោះហ្មងអញនេះវាខ្ពង់ខ្ពស់ណាបានលោកទទួលហ៎យល់ប៉ុន្តែព្រាមចូលទៅរកព្រះអង្គវិញក៏ថាអញ្ចឹងដែរវារញ្ញជាព្រាមទៅថាឲ្យព្រះអង្គឮថាម៉េចបបិទ្ធប្រកោដំឮថាប្រកោដំដល់ចម្រើនហ្នឹងមិនដែលធ្វើសេចក្តីគួរសមទេសំបីជាមួយព្រាមចាស់ចាស់មិនបាច់តែស្អីសំបីតែពាក្យហៅរកអញ្ជើញឲ្យអង្គុយហ្នឹងក៏ប្រកោដំមិនដែលធ្វើដែរតែពាក្យហ្នឹងពិតទេបើពិតមិនវាមិនគួរទេពាក្យហ្នឹងបានព្រះអង្គថាមនាលព្រាមក្នុងលោកនេះរាប់តាំងពីមនុស្សមនុស្សជាសមត្ថទេពមេរលោកព្រហ្មលោកមិនតន់ឃើញនរណាមួយដែលគួរឲ្យទៅថាគត់ហៅរកឬក៏អញ្ជើញឲ្យអង្គុយឬក៏ទទួលដោយអាសនៈអត់បើតថាគត់គោរពនរណាក្បាលមនុស្សត្រូវដាច់ពីលើក្បាលពីលើកថាប៉ុណ្ណឹងខឹងបងមកយោះបកគោដំដល់ចម្រើនជាមនុស្សសោះអាក្រក់តើថាត្រូវហើយមានហេតុជាតំណងគួរឲ្យអ្នកផងគេថាតថាគត់ជាមនុស្សសោះអាក្រក់មែនហើយពីព្រោះគ្រឿងសើមសើមដូចជាការជាប់ចម្ពាក់ជាមួយរូបសម្លេងក្លិនរសផតថពៈដែលជារឿងផ្សើមរឿងផ្អាប់នៅក្នុងលោកនេះតថាគតសម្ងួតវាអស់ហើយតែវាមិនមែនត្រូវតាមហេតុដូចដែលព្រាមឯងនិយាយទេសមណៈគោដំជាមនុស្សដាច់ក្បាលតា ថាខ្លាំងខ្លាំងណាជាមនុស្សអត់អីបរិភោគជាមនុស្សដុតកម្ដៅថាឲ្យព្រះអង្គច្រើនណាថាត្រូវហើយតថាគតសំតែថាជាមនុស្សប៉ុន្តែពាក្យគេថានឹងអត់អីបរិសុទ្ធភោគបើយើងនិយាយពាក្យសាមញ្ញសំតែមកបាយស៊ីយល់ទេហ្នឹងហើយបានព្រះអង្គថាតថាគតសំតែគេថាជាមនុស្សមិនមានគ្រឿងបរិភោគមែនពីព្រោះការបរិភោគដោយកាមគុណ5មេរូបសលេក្លិនរូបផតថាពៈជាដើមតថាគតផ្ដាច់អស់លីងហើយឲ្យដាច់រលីងដូចជាដើមថ្នោតកំបុតកមិនអាចមានហេតុភេទអីដោះតទៅទៀតទេនឹងចឹងញាតិញោមបើសួរសំណួរថាញាតិញោមចង់បានប្រសងល្អឬក៏មិនសូវល្អ100ទាំង100សួរថាចង់បានល្អហ្នឹងហើយប៉ិនដល់ពេលមែនតើយើងអត់ចង់បានល្អមែនតើទេយើងចង់បានតែលោកញឹកញក់ញឹកញក់ជាពិសេសអ្នកអាមេរិកហ្នឹងទៅខកចិត្តជាមួយអាត្មាច្រើនណាទាំងបេម៉ាយទាំងកមុំអីហ្នឹងគឺថាខកខកថងតែទៅដល់គាត់អាត្មាអត់និយាយគាត់សួរម៉ាត់ឆ្លើយម៉ាត់មិនដឹងនិយាយរឿងអីនិយាយរឿងអីមិនចេះទេបើចង់ញ៉ែនោះអូហ្នឹងហើយប៉ិនគ្រាន់ថាបើវាអត់ប្រយោជន៍អត់ការងារអាត្មាមិនដឹងនិយាយរឿងអីហើយមិនមែនថាមិនចេះទេបើចង់ឲ្យអាត្មានិយាយអូបាត់ពិសោធន៍ពេញខ្លួនហ្មងតែបើនិយាយទៅវាដឹងខ្លួនឯងថាខ្លួនឯងនិយាយដើម្បីអីឃើញទេវាគ្មានអ្នកណាដឹងជាងចិត្តខ្លួនយើងទេតែអញ្ចឹងបានអាត្មាលើកទូរស័ព្ទទេក៏អញ្ចឹងដែរចិត្តតែប្រាប់ខ្លួនឯងថាទេគេនឹងទេទៅធ្វើអីសួរខ្លួនឯងអញ្ចឹងណាអញ្ចឹងហើយបានជាដើរទៅឯណាឯណីអាត្មាមិនដែលទេដោយសារអីសួរខ្លួនឯងថាទេធ្វើអីអញ្ចឹងណាទេធ្វើអីមានរឿងអីអ្នកណាដែលដឹងជាងខ្លួនយើងមិនអញ្ចឹងបើវាមានការងារសំខាន់ទេទៅអត់អីចុះបើទេទៅខ្ញុំសុខសប្បាយឯងញោមហើយការងារអីទៀតអត់មានប្រយោជន៍អីយល់ទេយល់ទេឥឡូវមកសំណួរនេះវិញចឹងហើយបានជាអាត្មាដឹកនាំនឹងវាអត់រីកចម្រើនទេកន្លែងអាត្មានឹងអ្នកខ្លះគេថាអូទេសនាល្បីពេញទៅប្រទេសដាក់វត្ថុឡើងចិត្ត20វត្ថុហើយដល់មកមើលវត្តកលិខៈទឹមកសាបន្តិចមួយអីស្មានដល់អស់ចាណាលោកគ្រូសានសុជាថាមិនមែនជាគោលដៅទេអាត្មានឹងមកដើម្បីនិយាយធัวប្រាប់ទេមកប្រាប់ញាតិញោមអាត្មាចឹងដំបូងឡើយទៅនៅកន្លែងហ្នឹងមានញោមម្នាក់មកមុនអាត្មាថាអូយលោកគ្រូឲ្យមុនមកគង់តិចមកគេលោកគេកសាងអីបានអាត្មាថានេះកុំយកមុខអាត្មាទៅលក់ហ្នឹងហើយបើគេមកស្ដាប់ធัวហើយបង្កើតភ្លាមអាត្មាប្រាប់បងប្រាប់ថាគុំសង្ឃឹមថាអាត្មាហ្នឹងបកែរលុយអសោះ No អត់ទេអាត្មាមកមានទូនាទីតែមួយគឺបង្រៀនសំដែងធម៌បានលើសពីនឹងអត់បានបើទុករាប់អានទុកប្រើទុកទៅបើទុកមិនបានទេក៏ឲ្យទៅអញ្ចឹងបានអាត្មាបរៀនមកជាង10ឆ្នាំរហូតសាលាស្អាតមួយមិនឃើញសាលាសង្កសីសាលាស្អីស្អីស្លៀមបរៀនក្រមគាត់ថាឲ្យតែបានរៀនថាសម័យព្រះគេនៅតែអង្គលឈើមកសំខាន់ឲ្យតែមានអីឆាន់ប៉ុន្តែញាតិញោមបណ្ឌិតទៅកំពុងកសាងសាលាបល័យថ្មមួយឥឡូវតែគង់តែទេវតាមើលឃើញទេគឺមនុស្សទេវតាមិនមែនទេវតាលើមេឃទេយល់ទេឲ្យតែយើងធ្វើល្អមែនទេហ្នឹងហើយអញ្ចឹងបានមិនចង់ឲ្យប្រកាសអីទាំងអស់ទៅវត្តនឹងអាត្មាសូម្បីអាចារ្យអាត្មានឹងអាត្មាអត់ឲ្យប្រកាសអីដែរអត់ឲ្យប្រកាសអីទេឲ្យញាតិញោមទៅដោយស្រួលស្ដាប់ធម៌សិនយល់សិនជ្រះថ្លាចាំធ្វើបើមិនជ្រះថ្លាកុំធ្វើឃើញទេអញ្ចឹងបានបន្ទុំចាត់ដីអីញាតិញោមចិត្តថាលោកដាក់អាត្មានឹងងាប់ហើយលោកគ្រូអត់ដែរប្រាប់គេអញ្ចឹងកាលហើយថាអាត្មាអត់ធ្វើ business ទេថ្ងៃណាហើយក៏ហើយទៅទោះបីហើយក៏អាត្មាមិនលក់ទៅការប្រពន្ធដែររឿងប៉ុនដែរអាត្មាមានដីឲ្យគេធ្វើប៉ុនមានកន្លែងឲ្យគេធ្វើប៉ុនគេមិនធ្វើឲ្យទៅចប់មិនស្រួលស្រួលអត់ស្រួលជាពាក់គេអត់ធ្វើអត់លុយឈប់សិនឲ្យជាពាក់ខ្លះថាជាពាក់គេសិនឯវត្តគង់តបានអាត្មាមិនឲ្យសង្កេតក្រោយជេរអាត្មាទេអ្នកខ្លះកសាងវត្តជាពាក់ជាពាក់ជាពាក់ខ្លួនឯងងាប់បាត់សង្កេតឡើងក្រោយជេរទៅសង្កេតមុនបល់យកមុនងាប់ព្រមសងគេហើយអត់ទេព្រោះរឿងនេះមិនមែនរឿងជំនួញណាហ្នឹងហើយប៉ុន្តែឥឡូវចេះអាត្មាឆ្លើយទៅអ្នកសួរវិញទៅចឹងណាថាឥឡូវនេះបើយើងខ្លាចវត្តក៏មានកន្លែងស្ដាប់ធម៌ដែរតាមអ៊ីនធឺណិតតាមឌីតាមអីច្រើនណាយល់ទេហ្នឹងហើយមិនខ្វះអីរឿងស្ដាប់ទេណាទៅមកជួបអាត្មាហ្នឹងអស់ខ្លះហើយមិនខានទេអស់ថ្លៃសាំងមកដល់ត្រូវបូជាធម៌ខ្លះខាតពេលវេលាតែបើញាតិញោមស្ដាប់តាមឡានអត់មានខាតអីទេអាត្មាជួបក្មេងៗច្រើនណាស់ញាតិញោមបើចាស់ចាស់ដូចមិនសូវសារភាពថាកណាយល់ហើយបើក្មេងៗសារភាពច្រើនឥឡូវនេះ ហ្នឹងហើយគាត់ថាពីមុនទៅវាធ្វើការវិញវា depress ពិបាកចិត្តអាស្ទះចរាចរណ៍ដល់ឥឡូវដល់បានស្ដាប់ធម៌ទៅស្ទះទៅស្ដាប់ធម៌ទៅដល់ផ្ទះឈប់ឆ្លោះគ្នាព្រោះវាស្ដាប់ទៅវាសប្បាយចិត្តទៅអស់ម៉ោងហើយណាអស់ម៉ោងម៉ែឆ្លើយខ្លីៗតើដើម្បីឲ្យប្រទេសកម្ពុជាយើងមានភាពរីកចម្រើនដោយការសម័យព្រះបាទជ័យវរ្ម័នទី7សូរ្យវរ្ម័នទី1តើខ្មែរគួរគោរពសាសនាតាមបែបមហាយានឬថេរវាទរឿងនេះវាមិនសំខាន់ថាតើមហាយានឬក៏ថេរវាទទេសំខាន់តើយើងយកគោលការណ៍នៃការសម្ដែងរបស់ពុទ្ធមកប្រតិបត្តិនឹងត្រូវអត់ចឹងបានខ្មែរយើងធ្វើប្រាសាទព្រំមុខ4ណោះតើព្រំវិហារហ្នឹងណាវាបានដាក់អត់ដូចជប៉ុនអញ្ចឹងទោះបីជាមហាយានមែនប៉ុន្តែធัวណាកន្លែងខ្លះមានខុសគ្នាអីដែលគេយកសង្ឃៈធัวយកទៅដាក់ស្រុកទេសគេក្នុងថេរវាទហ្នឹងក៏មានអាហ្នឹងក្នុងមហាយានក៏មានអាហ្នឹងសង្ឃៈធัวមានទានមានពយៈវាចាមានអដ្ឋចរិយាមាននៃប្រព្រឹត្តខ្លួនឯងឲ្យបានជាប្រយោជន៍ដល់អ្នកដទៃអសមានតតាគឺប្រព្រឹត្តខ្លួនស្មើហ៎ព្រំវិហារមេត្តាករណាព្រំវិហារទាំងមហាយានក៏មានអាហ្នឹងទាំងថេរវាទក៏មានអាហ្នឹងកន្លែងហ្នឹងដូចគ្នាតាមានខុសគ្នាណាប៉ិនសួរថាតើយើងបានយកទៅដាក់ក្នុងសង្គមយើងអត់មិនថេរវាទអត់មានធម៌ដូចមហាយានណាមានមហាយានមានតិចជាងយើងផងប៉ុន្តែគេមានតិចតែគេយកទៅដាក់ដូចអាត្មាឧទាហរណ៍យើងមានថ្នាំមួយទូយើងអត់ចេះវិធីប្រើទេពេលឈឺមិនដឹងថាលេបថ្នាំមួយណាតើថ្នាំមួយទូនោះជួយយើងបានអត់ជួយយើងបានអត់អត់យើងសំបីតែសម្បត្តិសិល5ហ្នឹងគឺយើងធ្វើអត់បានដែររាល់ថ្ងៃលក់ស្រាពេញប្រទេសហើយទៅបន្ទោសសាសនាទៅអញ្ចឹងដែលក្រមិនមែនក្រសម្បត្តិទេគឺក្រតាំងវិធីគោរពមកម្លេះដែលយើងដាក់បាវចនាជាតិណាជាតិសាសនាព្រះមហាក្សត្រសួរថាក្នុងប្រព័ន្ធអប់រំយើងបានដាក់សាសនាក្នុងហ្នឹងអត់អត់វាមានតែឈ្មោះវាមានតែទ្រឹស្ដីដូចយើងមានថ្នាំមួយពេទ្យឬមានមួយអាគារក៏ដោយថាមានមួយតោនក៏ដោយបើយើងមិនចេះប្រើបើយើងមិនយកមកប្រើឬក៏ប្រើវាខុសទៅទៀតដូចរាល់ថ្ងៃយើងមានថ្នាំដល់ពេលឈឺមែនទែនបន់អ្នកតាសួរថាថ្នាំពេទ្យនឹងជួយយើងបានអត់អត់ខុសវិធីប្រើឬក៏ប្រើដែរខុសបច្ចេកទេសវាប្រតិកម្មហើយអ្នកខ្លះទៀតគេអត់មានថ្នាំមួយទូទេគេមានពេលគេទៅជួបដុកទ័រដុកទ័រមើលពិនិត្យជំងឺយើងឲ្យឲ្យថ្នាំតែបន្តិចមួយយើងលេបទៅក៏ជាទៅសួរថាអ្នកដែលយកថ្នាំពីដុកទ័របន្តិចមកលេបឲ្យអ្នកមានថ្នាំមួយទូឲ្យអត់ចេះលេបណាប្រសើរជាងហ្នឹងហើយអញ្ចឹងបានអាត្មាទិញបៃដកដាក់តាមវត្តច្រើនណាស់ញាតិញោមមកអាមេរិកហ្នឹងក៏ដោយអូស្ត្រាលីក៏ដោយញាតិញោមផ្ញើទៅទិញបៃដកលទ្ធផលអាត្មាដើមមើលគ្មានវិណាចេះមួយទេអត់អានយកបៃដកទៅទុកក្នុងទូឥឡូវអាត្មាឈប់ដាក់បៃដកហើយបង្កើតសាលាបរិញ្ញាមនុស្សម្ដងយល់ញ៉ាំចង់បានប៉ុនជួយសាលាហ្នឹងទៅអាត្មាមិនជួយក៏ហើយទៅពីរដើម្បីឲ្យប្រលឹងជាតិខ្មែរយើងរស់ឡើងវិញតើព្រះអង្គគ្រូមានវិធីសាស្ត្រអ្វីដែលប្រោះកូនខ្មែរប្រោះរាល់ថ្ងៃវិធីរាល់ថ្ងៃហ្នឹងហើយទី1គឺបណ្ដោះពលពិតគឺអ្នកចេះដឹងពិតពីព្រោះមានតែអ្នកចេះដឹងប៉ុណ្ណោះដែលមានបេះដូងស្រឡាញ់ជាតិសាសនាពិតប្រាកដអ្នកចេះដឹងប៉ុណ្ណោះទើបស្គាល់តម្លៃអ្នកចេះសម័យពលពតគេប្រើមនុស្សឲ្យសម្រាប់អ្នកចេះគេមិនដែលប្រើអ្នកចេះទេគឺគេប្រើមនុស្សល្ងងមនុស្សល្ងងមិនស្គាល់តម្លៃអ្នកចេះទេយល់ទេញាតិញោមគេប្រើកូនក្មេងទៅសម្រាប់មនុស្សគេប្រើអ្នកអត់សូវចេះឲ្យធ្វើមេហើយមនុស្សអត់ចេះទៅឲ្យដឹងតម្លៃអ្នកចេះមិនចឹងវាទល់តែមានអ្នកចេះទើបស្គាល់តម្លៃអ្នក